ថ្ងៃនេះគឺជាថ្ងៃទិវាអ្នកម្ដាយពិភពលោកខ្ញុំកំពុងតែនិយាយទូរស័ព្ទជាមួយអតិថិជនបងប្អូនអរគ្នាក៏កូនខ្ញុំគាត់បានយកទឹកនេះមកលាងជើងខ្ញុំគឺខ្ញុំបាននឹកឃើញដល់វីដេអូរបស់ម៉ាក់ខ្ញុំមែនទែនដែលខ្ញុំធ្លាប់ធ្វើទង្វើបែបហ្នឹងនៅថ្ងៃបុណ្យទិវាម្ដាយពិភពលោកដាក់ម៉ាក់ខ្ញុំហើយខ្ញុំក៏នឹកស្មានថាកូនខ្ញុំអាយុទើបតែ9ឆ្នាំគាត់មានគំនិតធ្វើបែបហ្នឹងចំពោះខ្ញុំបងប្អូនទាំងអស់គ្នាដោយសារតែគាត់ធ្លាប់ឃើញទង្វើហ្នឹងដែលខ្ញុំធ្លាប់ធ្វើចំពោះម្ដាយខ្ញុំធ្វើខ្ញុំនឹកម៉ាក់ខ្ញុំខ្លាំងណាស់ហើយបងប្អូនគិតមើលថាកូនទើបតែអាយុ9ឆ្នាំគាត់ចេះអញ្ចឹងបានពីចាស់លោកពោលថាយើងធ្វើអីកូនយើងនឹងធ្វើទង្វើនឹងដូចគ្នាអញ្ចឹងទង្វើដែលខ្ញុំបានធ្វើចំពោះម្ដាយរបស់ខ្ញុំកូនខ្ញុំក៏គាត់បានឃើញដែរហើយខ្ញុំក៏ដុកក្ដួលមែនតើបងប្អូនដល់គ្នាព្រោះខ្ញុំទៅភ្ញាក់ពីគេងខ្ញុំអត់ទាន់បានរៀបចំខ្លួនអីទេបងប្អូនឃើញខ្ញុំនៅស្លៀកកសែងនៅឡើយទេហើយគាត់បានរត់មកអោបខ្ញុំអញ្ចឹងណាបងប្អូនដល់គ្នាគឺជាទង្វើដែលខ្ញុំធ្លាប់ធ្វើដាក់ចំពោះម្ដាយរបស់ខ្ញុំតែខ្ញុំមិនដឹងស្មានតែកូនខ្ញុំទៅតែអាយុ9ឆ្នាំគាត់យល់ដឹងដល់ថ្នាក់ហ្នឹងបងប្អូនដល់គ្នាខ្ញុំមិនដឹងថានិយាយថាមិនចេះបងប្អូនហើយគាត់ហៅប៉ាប៉ាគាត់គាត់ហៅ daddy គាត់មកមកលាងជើងឲ្យគាត់ថាមិនធ្វើឲ្យតែម៉ាមីទេគេឲ្យធ្វើឲ្យ daddy ដែរហើយបងប្អូនអរគ្នាមើលទង្វើរបស់គាត់ហើយក្មេងប៉ុណ្ណឹងអត់មានអ្នកគេប្រាប់គាត់ទេណាបងប្អូនអត់មានអ្នកណាគេប្រាប់គាត់ថាអូកូនឯងត្រូវធ្វើចេះធ្វើចេះអត់មានទេបងប្អូនអរគ្នាគឺចេះមែនតែនបងប្អូនអើយខ្ញុំមិនដឹងនិយាយថាម៉េចទេខ្ញុំមានតែជូនពរឲ្យកូនសុខភាពល្អកូនចេះដឹងគុណឪពុកម្ដាយសូមឲ្យកូនរីកចម្រើនទៅមុខរហូតសូមឲ្យកូនឆ្លាតវៃអញ្ចឹងបានបងបងទាំងអស់គ្នាស្រឡាញ់គ្រួសារឲ្យបានច្រើនស្រឡាញ់ឪពុកម្ដាយឲ្យបានច្រើនព្រោះទង្វើដែលបងប្អូនអរគ្នាបានធ្វើរាល់ថ្ងៃនេះនឹងជះឥទ្ធិពលទៅដល់កូនកូនរបស់យើងបងប្អូនឃើញអត់កូនខ្ញុំគាត់ដឹងថាខ្ញុំស្រឡាញ់ម៉ាក់ប៉ាខ្ញុំខ្លាំងណាស់រាល់កម្មវិធីបុណ្យទានបុណ្យជាតិអីចឹងខ្ញុំតែងតែមានទង្វើបែបហ្នឹងចំពោះឪពុកម្ដាយរបស់ខ្ញុំមែនទេគឺរាល់ថ្ងៃគឺខ្ញុំតែងតែផ្ដល់ក្តីស្រឡាញ់ទៅឲ្យម៉ាក់ប៉ាខ្ញុំអញ្ចឹងអ្វីដែលខ្ញុំទទួលបានពីកូនខ្ញុំមកវិញគឺគាត់បានឃើញបានឃើញនៅទង្វើល្អដែលខ្ញុំបានធ្វើចំពោះគ្រួសារខ្ញុំខ្ញុំពិតជាមានមោទនភាពហើយខ្ញុំមានក្តីសុខដែលខ្ញុំមានកូនល្អមានព្រហ្មវិធម៌ចេះដឹងគុណចេះដឹងទុកធ្រាក់ឪពុកម្ដាយនេះគឺថ្ងៃទិវាមេដាពិភពលោកជូនពរមេដាទាំងអស់នៅលើពិភពលោកមានក្តីសុខច្រើនច្រើនអាយុវែងសម្រស់កាន់តែស្អាតហើយដែលសំខាន់ជាមលប់ដល់កូនកូនជំនាន់ក្រោយទាំងអស់គ្នាសោកស្ដាយដែលឆ្នាំនេះខ្ញុំអត់មានម្ដាយនៅចិត្តអរគុណ។